ីគុណសិស្សទាំងអស់គ្នាបាទបាទអញ្ចឹងយើងទៅថ្ងៃថ្ងៃទី2ថ្ងៃ3ណាបាទមើលវាទី3ចុះបាទលោកគ្រូនេះគាត់និយាយការបង្រៀនបន្ថែមដល់ពួកយើងក៏ដូចជាជួយអឺនេះឡាយដែលស្វែងរកវីដេអូពីប្រយោជន៍មើលដើម្បីចេះបាទលោកគ្រូសិស្សបាទមេរៀនទី30មេរៀនទី30ជាងតាមរួតជាងតាមរួតបាទទីតាមរួតនេះទេចឹងអានេះវាមានជើងដល់ទៅ2អញ្ចឹងយើងយកអាកោជើងរោទៅចូលទីអាជើងត្រោណាពីនេះមកចូលគ្នាតែជើងដល់2ពេលវាហើយអញ្ចឹងងើជើងត្រោអានេះងើជើងត្រោអញ្ចឹងជើង2បញ្ចូលនេះហើយជើងតែ1បងអញ្ចឹងនឹងពិបាកហើយជើងចូលផងជើងរោផងជើងកោផងជើងរោផងណាអញ្ចឹងយើងបញ្ចូលគ្នាដល់ពេលនេះរបាក់ជើងនេះដល់ត្រៃបានត្រៃទឹកនេះអីយ៉ាងនេះនៅជើងត្រនេះនៅជើងត្រើតើណាងើជើងត្រងើជើងត្រងើជើងត្រើងើជើងត្រើងើជើងត្រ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 បានងើទៅទៅវិញណាទឹកស្នោណាណៅជើងត្រងើជើងត្រណៅជើងស្អីទេណៅជើងត្រណៅជើងត្រនៅជើងត្រូវនៅជើងត្រូវចូលលោកគ្រូចូលណាចងើចង់ចងើចង់ជើងត្រងើក្រងបន្តមួយក្រងក្រងើក្រងបន្តមួយក្រងហ្នឹងលោកគ្រូហៅកាត់នេះណាតាមពិតមានសអជើងក្រអក្រងើក្រងបន្តមួយក្រងនេះជើងក្រអក្រងើក្រងអញ្ចឹងលោកគ្រូហៅកាត់ចុះព្រោះតែខ្លះមានបាក់បកអញ្ចឹងកាត់ស្រួលជាងប៉ុន្តែឲ្យតែបណ្ដឹងខាងហ្នឹងទីមានត្រាងតាមអតាមបកបងឯងវិញចោងហើយចង់ជួយជ្រោអាចារ្យសោចារ្យបាញ់ចាបាញ់ចា
ខ្លះអានច្រឡំទៅបតច្រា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 បាទច្រាត្រឡប់ទៅត្រឡប់មកបាញ់ច្រាហ៎ទៅបាញ់ច្រាទឹះហ៎បាទមួយទៅមួយមកទួយវានឹងថាថាបាញ់ច្រាបាញ់ច្រាខ្ញុំកើគាត់ចុះនឹងក៏បាញ់ច្រាទឹះវាដែរបាទកោកញើកាញ់កញើកាញ់ជើងជ្រើអ៊ឹកជ្រឹកលើជ្រើជើងជ្រើអ៊ឹកជ្រឹកលើជ្រើបាញ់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 ជ្រើកញើកាញ់កញើកាញ់ជើងជ្រើអ៊ឹកជ្រើងើយជ្រើងជ្រើអ៊ឹកជ្រើងើយជ្រើបាញ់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 ជ្រើណាជើងជ្រើអ៊ឹកជ្រើងើយជ្រើបងញើបាញ់បងញើបាញ់ជើងជ្រើអ៊ីជ្រៀមបោជ្រៀមជើងអ៊ីជ្រៀមបោជ្រៀមបាញ់ជ្រៀមបាញ់ជ្រៀមបាញ់ជ្រៀមបាទបាញ់ជ្រៀមអាហ្នឹងធ្វើឲ្យជ្រៀមជ្រៀមអីអីខ្លះជ្រៀមទឹកជើងចំណេះដឹងចំណេះដឹងវាបាញ់ជ្រៀមដែរប្រាប់ទីទីទៀតមិនដឹងមិនណាតែបាញ់បាញ់ជ្រៀមទាំងការជ្រៀមទឹកតាមទឹកហ្នឹងផ្សេងទៀតតកណកងកណកងជើងត្រមបោត្របតមួយត្រមជើងត្រមបោត្របតមួយត្រមកំត្រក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 គឺបាត់ដែរណាដោយសារទូសំលេងទូសំលេងតតនឹងពេលជាពាក្យដែលប្រើជាមួយបល័យខ្មែរយើងបាទច្រើនតែចូលចិត្តអានទៅជាតនោះណាមិនមែនតន្ត្រីទេគឺតអានទៅជាដោដោយមេតាបេតាចឹងដាបេអតអាទៅជាដាទៅជាមេតាវិញមិនមែនមេតាឯណាអ្នកអានតាមលក្ខណៈនៅក្នុងភាសាខ្មែរយើងអានតាមលក្ខណៈនៅក្នុងភាសាបាលីហៅមេតាបេតាខ្មែរយើងអានមេតាបេតាគឺកាត់បេតាទៀតហ៎តណតងតណតងជុំណតណតងបើគាត់អានចេញក៏អានទៅក៏អានតាមត្រីរបស់ខ្លួនតែគេនិយាយថាតាមត្រីគេលោកតាក់នឹងត្រូវអញ្ចឹងតណតងតណតងបើគេថាបេតនឹងណអានថាតណតងតែម្ដងណាតណតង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 តតណតងបាទតណតងតណតងមកខាងឡៃទៅជើងត្រអីត្រីជើងត្រអីត្រីដល់តាមឡៃដល់ត្រីដល់ត្រីកន្លែងនេះ x ស្រាប់2 x n nអេណោអានត្រៃ3ត្រៃ3អានត្រៃអានត្រៃអានត្រៃថាបានអេណោអានមិនតែពីគូក៏បានអូអេណោអានត្រៃ3ត្រៃតចណោចន្ទចណោចន្ទត្រៃវាត្រៀត្រៃត្រៀអានត្រៀចាំត្រៀចាំត្រៀចាំត្រៀតពីពីជាមិនពីជាពីពីពាកពីត្រៃផ្សេងបន្ទ្រងបុយត្រីបន្ទ្រងត្រងហ្នឹងវាត្រងត្រីត្រងបានខ្មុំដាក់បកមើលត្រងអីត្រីកោញ៉ោកាន់ជើងត្រងមកត្រងត្រអីព្រេងមកព្រេងត្រីកាន់ត្រងព្រេងត្រីកាន់ត្រងព្រេងត្រីកាន់ត្រងព្រេងបាទចាំណាត្រីចន្ទ្រងព្រេងបាទបកមើលតាមមើលតាមកាន់អត់ទេអំតតវាចេះហើយតែពួកអើញ៉ាំពួកអើមានណាមាននេះខ្ញុំនេះគ្រូអត់បានសរសេរទេមានតែចោតាមពួកទៅតាមួយអង្គអាមួយអូនតែពួកអើអូនណៃច
chẳng tơ nở tôn mà thiên tơ yê thiên nở thiên có ê kê nâng to chừng to ăn cả khai nếu có khai một mà này đó biết có ê kê nâng to chừng to khai khai nếu có khai từng món tệ không hỏi quên tập thôi nhé có ê kê nâng to chừng to khai khai kê nâng to chừng to khai tôn trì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  khai ตอนนั้นตอนนี้ตอนนั้นตอนนี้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 
ងយកមកមើលសាច់លោកយ៉ាងម៉េចបងត្រីសាក់ម៉ៃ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 បាទបងត្រីសាក់ម៉ៃម៉ៃតោះយើងខាត់តបងតបាត់ពីណាគូចាំមានអានថាបើអត់ជើងមីក្រូហៅថាខអានតាមបើមានជើងមីក្រូហៅថាណអានណាណាជើងណាដងទៀតណាណអានឆ្នាំចូលជុំនៅនេះកូនញ៉ាំបាច់ជើងជើងឡើយជើងសញ្ញាខាងខាងថាគេយកកុមារទៅចាក់ឆ្នាំជុំនៅខាងលើដងទៀតចាំចំណាំណែបានល្អជាងនឹងទៀតបងបងមើលចន់ដល់ចន់ទីតោចន្ទ្រោយេតរីយ៉ូអូបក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 ចអេចៃចន្ទ្រោចន្ទ្រោចន្ទ្រោដល់ទីណាចអេចៃញ៉ោចន្ទ្រោចន្ទ្រោដល់មេរៀនទី30ជាង
បងញ៉ាំបាញ់ជ្រូកបាញ់ជ្រូកប
bánh chiếc bánh đốc bánh trắc đoán trí Đấy. Đấy, bạn này.